នេះជាលំហាត់បន្សំដ៏លំបាកមួយលំបាកប្រធាននេះគឺធ្វើឲ្យយើងលំបាកគិតសំណួរគឺចេះសំណួរគឺថាគេឲ្យអីយើងមានស្ត្រី6នាក់និងបុរស4នាក់អញ្ចឹងក្នុងសំណួរនេះយើងឃើញថាចំនួនសរុបឡើងប៉ុន្មានឡើង10ហ្នឹងមនុស្សមាន10នាក់អញ្ចឹងគេរៀបចំក្រុមមួយក្រុមការងារមួយដែលមានគ្នា5នាក់ណាមានគ្នា5នាក់អញ្ចឹងក្នុង10ហ្នឹងយកប្រមាណយក5ក្នុង10ហ្នឹងយក5 10យក5ប៉ុន្តែគេថាម៉េចលក្ខខណ្ឌគេស្ត្រី3នាក់លក្ខខណ្ឌគេស្ត្រី3នាក់និងបរិស2នាក់នេះលក្ខខណ្ឌគេដាក់អញ្ចឹងទៅយល់ចេះបើសិនតែគេអត់មានដាក់លក្ខខណ្ឌក្នុង10យក5វាអាចស្ត្រីអាចមាន5នាក់ក៏មានដែរព្រោះស្ត្រីមាន16នោះអញ្ចឹងស្ត្រីអាចមាន4នាក់ក៏បាននឹងបរោះក្នុងចំណោម4នោះវាអាចមានបរោះមាន4នាក់ក៏បានមាន3នាក់ក៏បានប៉ុន្តែលក្ខខណ្ឌគេប្រាប់ថានេះស្ត្រីត្រូវតែមាន3បរោះត្រូវតែមាន2អញ្ចឹងក្នុង5នោះគេប្រាប់មានលក្ខខណ្ឌទៅយល់អញ្ចឹងណាអញ្ចឹងតើមានប្រមាណរបៀបតើមានប្រមាណរបៀបនេះកូនសិស្សភាគច្រើនបកស្រាយខុសត្រង់ថាគាត់យកនេះគាត់យកមិនគាត់លេងអាទូទៅដល់ហ្មងលេងអាទូទៅណាគាត់លេងអាទូទៅហ្មងហ្នឹងច្រឡំប្រធានលំហាត់នេះធ្វើឲ្យយើងខុសតាំងពីដើមទីខុសតាំងដើមទីត្រង់ថាយើងថា10យក5យើងលេងអាហ្នឹងមកខុសបាត់ហើយប៉ុន្តែរបស់គេគេថាម៉េចនេះតើមានប្រមាណរបៀបហ្នឹង5ម៉ែត្រមានលក្ខខណ្ឌ5នាក់មែនមកក្រុម5នាក់មានលក្ខខណ្ឌស្ត្រី3និងបុរស2ហើយយើងលេងទូទៅយក10យក5លេខគណនាតាមបន្សំទូទៅនោះគឺខុសបាត់សំណួរនោះខុសបាត់តាមរូបមន្តនេះឃើញទេតាមរូបមន្តនេះបើយក10ហ្នឹងគឺយើងធ្វើខុសបាត់គឺភាគច្រើនចេញមកខុសគឺយើងមិនអាចគណនាយើងមិនអាចគណនាថាអូវិភាគទៅ10យក5អញ្ចឹងមានអីពិបាកយើងថាអញ្ចឹង C 10 factorial មក10 factorial ស្រាប់តែលេខតែរូបមន្តនេះគឺខុសបាត់យក5 factorial 10ដក5វាគឺ5 factorial ដែរយើងគណនាអញ្ចឹងខុសបាត់ព្រោះគណនានេះចំនួននឹងច្រើនណាស់ចំនួននឹងច្រើនណាស់វាប្រកបទៅអីវាប្រកបទៅក្នុង5ហ្នឹងស្ត្រីអាចមាន3បរោះ2ស្ត្រីមាន4បរោះ1ជួនកាលនេះបរោះអាចកើនអញ្ចឹងធ្វើឲ្យយើងខុសអានេះច្រើនតែអានេះតិចទេអានេះតិចជាងនេះដោយសារតែនេះទូទៅនេះទូទៅរូបមន្តនេះទូទៅអញ្ចឹងកូនសិស្សពាក្យកណ្ដាលខុសបាត់យកតាមហ្នឹងអត់យកតាមលក្ខខណ្ឌឃើញទេខ្ញុំចាត់ទុកលំហាត់លំបាកគឺថាលំហាត់ពិបាកបើលំហាត់ងាយចង់ឲ្យយើងបានបន្ទុកសំណួរគេឲ្យបង្កើតសំណួរមួយទៀតថារកចំនួនរបៀបសិន10យក5ហើយយើងធ្វើទូទៅសិនបាត់ចឹងបានបង្កើតសំណួរមួយទៀតថាក្នុង5នាក់ត្រូវមានស្ត្រី3បរិស2បង្កើតសំណួរហ្នឹងទៅអាហ្នឹងធ្វើឲ្យយើងអាចឲ្យយើងរកឃើញដែរអញ្ចឹងសំណួរនេះគឺអត់មានឲ្យអាទូទៅនេះគឺចេញមកអាពិសេសមកគឺតាមមានប្រមាណរបៀបគេប្រាប់លក្ខខណ្ឌថាស្ត្រី3បរិស2អញ្ចឹងយើងដឹងថាស្ត្រី3គឺ6យក3គុណនឹងណានឹងស្ត្រីព្រោះស្ត្រី3និងបរិស2អញ្ចឹង4យក2អញ្ចឹងយើងគណនាទៅគឺ120របៀបគឺ120របៀបហើយបើសិនជាសិស្សយករបៀបនេះគណនាទៅគឺច្រើនជាងហ្នឹងអញ្ចឹងសំណួរ A នេះគឺយ៉ាងនេះឯងអញ្ចឹងប្រយ័ត្នលំហាត់គេឲ្យមកទៅគិតគ្រប់ជ្រុងជ្រោយលំហាត់នេះចាត់ទុកលំហាត់លំបាក B នេះកាន់តែពិបាកទៀតឃើញទេអានេះខ្ញុំគណនាមើលនេះគណនា6 3ហ្នឹងមកពីអី6 factorial 3 factorial គេអញ្ចឹងនេះគ្រាន់ជាលេខដែលគណនាគឺអញ្ចឹងយើងមើលលំហាត់ B នេះលំបាកថាម៉េចលំបាកថាណា គេថាគេដាក់លក្ខខណ្ឌចង្អៀតគេថាបើស្ត្រីនេះស្ត្រីនេះក្នុងចំណោមស្ត្រី6នាក់ខ្ញុំដាក់ W1 នេះគឺมันអាចទៅជួបជាមួយ M1 គេថានេះលក្ខខណ្ឌគេថាក្នុង5នាក់មានស្ត្រី3ប្រុស2គឺប្រាប់គេដាក់លក្ខខណ្ឌថាមានម្នាក់មានស្ត្រីម្នាក់มันអាចធ្វើការជាមួយប្រុសម្នាក់នេះបានទេគេដាក់លក្ខខណ្ឌទៀតបើគេថាបើសិនអញ្ចឹងតាមមានប្រមាណរបៀបណាគេដាក់អញ្ចឹងអញ្ចឹងចំនួនរបៀបនេះត្រូវតិចជាង120ហ៎សំណួរ A នេះគឺថាគេអត់ប្រកាន់ទេអាចជួបគ្នាបានគឺ120របៀបអានេះរបៀបមួយมันអាចជួប M1 បានគឺបានរបៀបនេះត្រូវតែតិចជាង120ទៀតណាអញ្ចឹងលំហាត់នេះចាត់ទុកលំហាត់ស្មុគស្មាញលំបាកតើវាយ៉ាងម៉េចគេគិតទៅថាគេមាន3ករណីគេមាន3ករណីក្នុងការរកមាន3ករណីករណីយ៉ាងម៉េចករណីថាទី1គឺកាលណាវាមិនអាចជួបគ្នាវាមានតែអីទី1គឺក្នុង5នាក់នេះក្នុង5នាក់នេះមានស្ត្រី3គេដឹងថាមានស្ត្រី3ចាំបាច់តែមាន3បរិសុទ្ធតែមាន2អញ្ចឹងប៉ុន្តែគេថាក្នុងនោះវាអាចអត់ជួបគ្នាតោះថាអត់មានស្ត្រីទី1នេះអត់មានបរិសុទ្ធទី1នោះដែរខ្ញុំចាត់ទុកទី1គឺអត់មាន W1 និងអត់មាន M1 ដែរកាលណាវាអត់ទាំងពីរគឺវាបានជួបគ្នាបើគេដាក់អញ្ចឹងអត់មានអញ្ចឹងបើសិនជាអញ្ចឹងបើសិនជាអញ្ចឹងមែនអត់គេថាក្រុមការងារគ្មានអញ្ចឹងទេអញ្ចឹងងាយទេដកនឹងដកមួយចេញទៅគឺ6ដក1នៅសល់5ដកម្នាក់នោះចេញទៅគឺ4ដក1សល់អីសល់3អញ្ចឹងយើងរើសទៅយើងរើសក្នុង5នេះក្នុងស្ត្រី5យក3ក្នុងបរោះនេះក្នុងបរោះហ្នឹងវាដក1ចេញទៅសល់4សល់3 3យក2អញ្ចឹងវិធីនេះគឺអត់មានទេគឺក្នុង5នាក់ហ្នឹងរើសហ្នឹងអត់មានដាក់ឈ្មោះចុះបើអត់មានដាក់ឈ្មោះចូលបានអីមានអញ្ចឹងអាហ្នឹងចំនួនហ្នឹងគឺថា30របៀបគឺ30របៀបក្នុង30របៀបអត់មាន W1 អត់មាន M1 ទេអាហ្នឹងគឺរបៀបចឹងគឺ30យើងយកអញ្ចឹងអត់ទេតែអត់ទេយកអញ្ចឹងអត់បាននៅខ្វះប្រគេទៀតគេថាអត់ជួបគ្នាពីស្ត្រីទី1 W1 និង M1 អត់ជួបគ្នាគឺអត់មានទាំងពីរវាងាយហើយប៉ុន្តែករណីខ្លះវាអាចមានវាមាន W1 តែអត់មាន M1 ក៏ហ្នឹងក៏បានដែរអាហ្នឹងក៏បានដែរមានជួបគ្នាណាដំបូងយើងអត់មានដាក់គេអាហ្នឹងមករបៀបមកករណីចុះដាក់គេបើដាក់ W1 កុំឲ្យមាន M1 មកមានអីតោះនេះឥឡូវខ្ញុំដាក់ W1 អត់មាន M1 អញ្ចឹងគណនាយ៉ាងម៉េចគណនាយ៉ាងម៉េចគណនាគឺងាយទេឥឡូវខ្ញុំត្រូវដាក់នេះត្រូវដាក់ W1 ខ្ញុំដឹងថា W1 ចង់ដាក់ឥឡូវខ្ញុំយក3នាក់អញ្ចឹងក្នុងស្ត្រី3នាក់ស្ត្រីរបស់យើងមានអស់មិនបានមាន6ឥឡូវគឺ6ខ្ញុំដកនេះចេញសិនណាខ្ញុំដកថាដកវាចេញទៅសល់5 5យក2យក2សិនព្រោះក្នុងហ្នឹងមាន W1 និងស្ត្រី2នាក់ព្រោះក្នុងស្ត្រីមាន3នាក់ហ្នឹងវាត្រូវមាន W1 និងស្ត្រី2នាក់ឥឡូវគេមករក2នាក់សិនរក2នាក់គេរកយ៉ាងម៉េចក្នុងការរកនេះព្រោះ W1 ហ្នឹងវាគូជាមួយស្ត្រី2នាក់ទៀតស្ត្រី2នាក់នេះស្ត្រី2នាក់នេះគឺ5យក2ហ្នឹងណា5យក2តើយើងផ្សំដល់បានប្រហែលរបៀបសិនបានប្រហែលរបៀបចាំយកវាចាប់ចូលមួយគេឃើញណាចង់រក W1 និងស្ត្រី2នាក់ងាយទេគឺដក W1 ចេញទៅវាសល់5 5យក2 5យក2ចង់និយាយស្ត្រី2នាក់ផ្សេងក្រៅពី W1 មានរបៀបប៉ុណ្ណឹងយកមានប៉ុណ្ណឹងព្រោះ5យក2ហើយខ្លួនវាម្នាក់ហ្នឹងវាចូលមួយគេទៅយើងឃើញចំនួនរបៀបបានគុណយកគ្នាទៅអញ្ចឹងរីឯអត់មានបរោះ4ដក1ចេញទៅដក1ចេញទៅសល់3 3យក2អា2ហ្នឹងអត់មាន M ទេអត់មាន M1 ទេអញ្ចឹងគុណទៅវាធ្វើទៅគឺអញ្ចឹងផលគុណនេះគឺ10នេះគុណនេះគឺ3គឺ30របៀបណាគឺ30របៀប អញ្ចឹងឥឡូវគេបញ្ជាក់ឡើងវិញម្ដងទៀតគេថាអត់មាន M1 ស្រួលទេដកវាចេញដក4ដក1ទៅសល់3 3យក2ងាយទៀតនេះកូនសិស្សអាចស្មុគស្មាញកន្លែងនេះមកផ្សាយថាអាក្នុងចំណោម6នាក់នេះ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 តើ W1 នេះយើងដឹងថាវាត្រូវចាំបាច់ត្រូវមានត្រូវមាន W1 ប៉ុន្តែក្រៅពី1នេះត្រូវមានស្ត្រី2នាក់ទៀតត្រូវមាន2នាក់ទៀតត្រូវមាន2នាក់ទៀត2នាក់ទៀតហ្នឹងគឺយ៉ាងម៉េច2នាក់ហ្នឹងគឺក្នុងចំណោម5នាក់ស្ត្រី5នាក់យក2ណាក្នុងចំណោម5នាក់យក2ក្នុងចំណោម5នាក់យើងយកយកអីយក2ក្នុងចំណោម5យក2យកមកផ្សំជាមួយ W អញ្ចឹង5យក2យើងធ្វើមានប៉ុន្មានរបៀបមានក្នុង5យក2ហ្នឹងវាមានវាមានអីផ្សំទៅវាឃើញមាន10របៀបអញ្ចឹងរកពីតាមវិធីហ្នឹងមួយទៀតអាហ្នឹងដូចគ្នាគឺថាយើងមាន M1 តែអត់មាន W1 អញ្ចឹងមាន M1 M1 នេះ M1 គឺយើងដកវាចេញទៅសល់3អញ្ចឹងយើងយកតែអី M1 M1 នេះ M1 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 ឥឡូវយើងដឹង M1 វាឈរជើងតែមានវាហើយប៉ុន្តែប៉ុន្តែប៉ុន្តែក្នុងនេះវាគូមួយគូជាមួយអីគេប្រាប់បរោះមានប៉ុន្មានបរោះមានមាន2ឥឡូវវាវា1ហើយអញ្ចឹងវាគូមួយគេម្នាក់ផ្សេងទៀតម្នាក់ហ្នឹងវាក្នុងក្នុងអី4ដក1ទៅសល់អីសល់3សល់3សល់3 3យក1តា3យក1 3យក1នេះ3យក1វាគូជាមួយវាយកទៅគូមួយជាមួយអីជាមួយ M អអញ្ចឹងអញ្ចឹងងាយមានប៉ុន្មានរបៀបវាមាន3របៀបព្រោះ3យក1មាន3របៀប3របៀបគូមួយវាណា3របៀបអញ្ចឹងអញ្ចឹងរបៀបយើងរកគឺនេះឃើញទេ C11 បានមិនក៏ថា C11 គឺ M មានតែម្នាក់រើសយកម្នាក់អញ្ចឹងមក C11 C11 គឺ M មានម្នាក់ឥឡូវយកម្នាក់ណាដល់តែកន្លែងនេះកន្លែងវាគូមួយគេគឺ3នាក់យកមួយនេះ3នាក់យកមួយមិនក៏3នាក់យកមួយព្រោះយើងថាយើងដក M1 ចេញឯងពី4ដក1ទៅសល់3អញ្ចឹង3យកយក1អញ្ចឹងហើយបានយើងឃើញអញ្ចឹងអានេះងាយទេគឺគឺមានបរោះ M1 មានបរោះ M1 និងបរោះដទៃទៀតម្នាក់ទៀតព្រោះវា2នាក់បរោះលក្ខខណ្ឌគេដាក់2នាក់គ្មានស្ត្រីទេគ្មានគ្មានស្ត្រី W1 អត់មានទេអត់មាន W1 អញ្ចឹង W1 ដកចេញវត្តចោលទៅវាក្នុង6ដក1នៅសល់5អញ្ចឹង5យក2ណាគេអានេះគឺ30អញ្ចឹងយើងឃើញ3ករណីនេះ30 30 30បូកចូលនេះគឺប៉ុន្មានបូកចូលនេះគឺ90របៀបបូកចូលគ្នាគឺ90របៀបយើងរបៀបនេះយើងរងអញ្ចឹងគឺពិបាកយើងមិនងាយនឹកដល់ទេធ្វើតាមនឹងពិបាកណាស់វាមាន3ករណីពិបាកយើងនឹកអត់ដល់នឹកអត់ដល់ថាត្រូវតែញែកវាជា3ករណីមាន W1 មាន M1 អាគ្មានគ្មានហើយមាន W1 គ្មាន M1 មាន M1 គ្មាន W1 យើងនិយាយអញ្ចឹងគឺខ្ញុំជឿថាកូនសិស្សភាគច្រើនมันមានគំនិតគិតដល់ប៉ុណ្្នឹងទេប៉ុន្តែមានរបៀបមួយងាយជាងហ្នឹងងាយជាងហ្នឹងគេថាម៉េចគេថាណែគេថាគ្មានអីមិនឲ្យ W1 ជួបជាមួយ M1 គឺគឺងាយទេងាយទេគឺយើងស្គាល់ចំនួនសរុបហើយ120អញ្ចឹងបើយើងមិនបាច់រក3ករណីទេគឺថាយកអាគេថាមិនឲ្យជួបគ្នាអញ្ចឹងយើងរកអាផ្ទុយមកមិនឲ្យជួបគ្នាផ្ទុយនឹងអីផ្ទុយអាជួបគ្នាអញ្ចឹងរកជួបគ្នាមករកជួបគ្នាយកចំនួនសរុបដកអាជួបគ្នាមកឃើញហើយគេបញ្ជាក់ឡើងវិញម្ដងទៀតគឺថាគេមិនចង់ឲ្យ W1 នេះជួបជាមួយ M1 អញ្ចឹងយើងស្គាល់ចំនួនសរុបហើយយើង ដកមកអាណាផ្ទុយអាផ្ទុយគឺវាជួបគ្នាយកសរុបដកអាជួបគ្នាមកគឺឃើញហើយនឹងវិធីងាយនេះជាគ្រាន់តែជាលេខដែលខ្ញុំនេះខ្ញុំ highlight លេខអស់នេះដែលខ្ញុំគណនាគេបាននេះគឺរបៀបគណនាអញ្ចឹងអញ្ចឹងមួយមួយតាមហើយរបៀបគណនានេះគឺតាមរូបមន្តនេះរៀនគណនាខ្លួនឯងទៅយើងអាចប្រើវិធីងាយវិធីងាយគឺមិនជួបគ្នាគេថា W1 និង M1 ជួបគ្នាអញ្ចឹងរហូតរបៀបហ្នឹងមកវានៅជាមួយគ្នាណានៅជាមួយគ្នាជួបគ្នាចង់និយាយ W1 នេះណាឃើញទេនិងស្ត្រី2នាក់ទៀតគឺ5យក2ណាអាហ្នឹងអាហ្នឹងអាហ្នឹង W1 ហ្នឹងគឺនេះ W1 នេះ W1 នេះគឺវាជួបគ្នាទេនេះខ្លួនវាហ្នឹងគឺបានប៉ុណ្ណឹងមួយចុះឥឡូវបរោះ M1 នេះណែរួមមាន M1 និងបរោះដតីទៀតគឺ4នេះដក1ចេញទៅសល់3 3យក1ឃើញទេគឺប៉ុណ្ណឹងឥឡូវយើងគណនាទៅគឺគណនាគឺម៉េចគណនាទៅគឺនេះ10នេះ3គឺ30គណនាគឺ30 30ហ្នឹងគឺផ្ទុយនេះអានេះផ្ទុយសំណួរគេថាអត់ជួបគ្នាឥឡូវយើងរកជួបគ្នាអញ្ចឹងផ្ទុយវាគឺយកសរុបយក120អឺយកចំនួនសរុបដក30 120ដក30គឺ90ដូចគ្នានេះគឺវិធីវិធីនេះគឺវិធីវិធីនេះវិធីងាយវិធីនេះវាទៅជាវិធីងាយ